បាទលោកគ្រប់នឹងជម្រាបសួរបាទពុកម៉ែបងប្អូនអ្នកគ្នាចូលមកកាន់ Channel Pidlin បាទថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតដែរបាទមកចែករំលែកដល់ពុកម៉ែបងប្អូនអ្នកគ្នាបាទជាពិសេសខាងពពូដែលគាត់មានបញ្ហាបាទក្នុងការរំភេបរបស់គាត់បាទគឺថាมันបានយូរហើយគាត់រំភេបទៅបាទឆាប់អស់កម្លាំងពីខ្លួនអញ្ចឹងបាទអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាបាទខ្ញុំសូមណែនាំឲ្យគាត់ពិសានៅរូបមន្តមួយនេះបាទអញ្ចឹងសម្រាប់រូបមន្តបាទគឺមានទី1គឺសណ្ដែកដីបាទសណ្ដែកដីដែលយើងស្ងោរហើយហ្នឹងទី2គឺទឹកដោះគោឆៅបាទទី3គឺបាទពងមាន់បាទទី4ក្រូចឆ្មាហើយចំណែកឯទី5គឺទឹកឃ្មុំបាទអញ្ចឹងវាមានតែ5មុខនេះទេបាទផ្សំទៅជារូបមន្តដ៏អស្ចារ្យបាទជំនួយបាទកម្លាំងប្រភេទបាទអញ្ចឹងយើងទៅមើលពីរបៀបធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងបាទចូលមកដំបូងគឺយើងត្រូវនេះបាទយើងតប់បាទសណ្ដែកដីនឹងឲ្យម៉ត់ទៅបាទអញ្ចឹងលើស្នៃដីបានមកទៅបាទអញ្ចឹងយើងចាក់ទឹកដោះគោឆៅចូលទៅហើយយើងដាក់មួយកែវទៅដោះគោឆៅអញ្ចឹងឥឡូវគឺយើងបាទគួរពងមាន់ដាក់ទៅបាទឥឡូវយើងដាក់ពងមាន់ចូលទៅចឹងបន្ទាប់ពីដាក់ពងមាន់រួចហើយបាទយើងកូរបន្តិចសិនមកបាទយើងចិត្តក្រូចឆ្មាដាក់មួយចំណិតទៅបាទយើងចំបាច់ក្រូចឆ្មាចូលទៅបាទអញ្ចឹងបន្ទាប់ពីយើងបាទច្បាច់ក្រូចឆ្មារួចហើយបាទយើងត្រូវដាក់ទឹកឃ្មុំអញ្ចឹងយើងកូរវាទៅបាទអញ្ចឹងបាទបន្ទាប់ពីយើងបាទលាយផ្សំគ្រឿងវារួចហើយបាទគឺយើងអាចពិសាបានហើយយើងពិសាមុនពេលចូលគេងប្រហែលពេល15នាទីបាទចាំយើងរួមភេទបាទហើយយើងពិសាជារៀងរាល់ថ្ងៃបាទពុកម៉ែបងប្អូនគ្នាបាទយល់ល្អបាទយើងមួយថ្ងៃយើងពិសាបាន2ដងបាទពេលថ្ងៃហើយនិងពេលល្ងាចអីទៅបាទអញ្ចឹងបាទសម្រាប់អ្នកខ្សោយមានបញ្ហាខ្សោយប្រភេទបាទកុំភ្លេចធ្វើពិសាទាំងអស់គ្នាអញ្ចឹងវីដេអូរបស់ខ្ញុំមិនតែប៉ុណ្ណេះទេបាទកុំភ្លេចជួយជាវនៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីៗជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា